សង្គមស៊ីវិលនិងអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមមើលឃើញដូចគ្នាថាគម្រោងបង្កើតខេត្តថ្មីពីរបន្ថែមទៀតគឺនាំឲ្យខាតបង់ថវិកាជាតិនិងគឺជាការបែងចែកដំណែងគ្នានៅថ្នាក់ក្រោមអ្នកសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះផ្ដល់យោបល់ឲ្យរបបក្រុងភ្នំពេញគួរតែយកថវិកាដែលចង់បំបែកខេត្តថ្មីទាំងនោះយកទៅពង្រឹងប្រព័ន្ធដែលមានស្រាប់ឲ្យដំណើរការបានល្អតាមរយៈការបន្ថែមថវិកាឲ្យមន្ត្រីរាជការនិងការផ្ដល់កញ្ចប់ថវិកាឲ្យបានច្រើនដល់ក្រុមប្រឹក្សាឃុំសង្កាត់ដើម្បីយកទៅអភិវឌ្ឍមូលដ្ឋានដោយផ្ទាល់គួរតែសន្សំថវិកាហ្នឹងទៅបង្កើនប្រាក់ខែឲ្យមន្ត្រីរាជការវិញទៅឲ្យមន្ត្រីរាជការបានហូបចុកគ្រប់គ្រាន់ទៅហើយនឹងមួយទៀតគឺបង្កើនលុយទៅតាមក្រុមប្រឹក្សាឃុំដើម្បីឲ្យឃុំនេះមានលុយគ្រប់គ្រាន់សម្រាប់ធ្វើការអភិវឌ្ឍភូមិឃុំរបស់ខ្លួនអានឹងគ្រាន់តែជាការចែកខែប្រជាចែកខែនេះគឺមិនមែនគ្រាន់តែចែកទីចែកលុយនោះប៉ុន្តែត្រូវការថវិកាសម្រាប់យកទៅសាងសង់ខេត្តមួយមួយខេត្តមួយមួយត្រូវការលុយរាប់រយលានទៀតបើឲ្យមិនចឹងទេរដ្ឋាភិបាលគឺលុយខ្លួនឯងអាចជាយីយមធ្វើអាចនិយាយសិទ្ធិគ្រប់ឆ្នាំសម្រាប់ខាងការជាតិនៅពេលខាងមុខទៀតណាបារតមន្ត្រីក្រសួងមហាផ្ទៃលោកសខេងកាលពីថ្ងៃទី27ខែសីហាបានស្នើសុំគោលការណ៍អនុញ្ញាតទៅលោកហ៊ុនសែនដើម្បីសិក្សាពីលទ្ធភាពបង្កើតខេត្តថ្មីបន្ថែមពីរទៀតខេត្តទី1គឺក្រុងបំបីចេញពីខេត្តកណ្ដាលនិងខេត្តថ្មីមួយទៀតក្រុងបំបីចេញពីស្រុកកោះញែកនិងខេត្តមណ្ឌលគិរីនៅឯស្រុកលំផាត់ខេត្តរតនគិរីលោកនៅស្របពេលបច្ចុប្បន្ននេះកម្ពុជាមានខេត្តរាជធានីចំនួន25ស្រាប់រួចទៅហើយលោកសខេងអះអាងប្រាប់លោកហ៊ុនសែនថាផ្អែកតាមការពិនិត្យលើស្ថានភាពភូមិសាស្ត្រនិងប្រជាសាស្ត្រស្ថានភាពចំពោះមុខគួរតែមានការសិក្សាលទ្ធភាពនៅក្នុងការរៀបចំខេត្តថ្មីបន្ថែមពីរទៀតដើម្បីជួយលើកកម្ពស់ប្រសិទ្ធភាពនៃការគ្រប់គ្រងរដ្ឋបាលការថែរក្សាសន្តិសុខសណ្តាប់ធ្នាប់សាធារណៈការអភិវឌ្ឍនៅមូលដ្ឋាននិងការផ្តល់សេវាសាធារណៈជូនប្រជាពលរដ្ឋជាដើមក៏ប៉ុន្តែលោកបណ្ឌិតមាសនេះយល់ថាប្រសិទ្ធភាពការងារមិនមែនស្ថិតនៅលើការបំបែកនិងបង្កើតខេត្តថ្មីនោះទេព្រោះបើចង់ឲ្យមានការងារមានប្រសិទ្ធភាពរបបនេះគួរតែសន្សំថវិកាដើម្បីបន្ថែមប្រាក់ខែដំឡើងប្រាក់ខែរាជការនិងទម្លាក់ថវិកាឲ្យបានច្រើនដល់មូលដ្ឋានដើម្បីក្រុមប្រឹក្សាឃុំសង្កាត់អាចមានលទ្ធភាពអភិវឌ្ឍភូមិឃុំរបស់ពួកគាត់ឲ្យមានប្រសិទ្ធភាពជាងមុនចំណែកឯនាយកប្រតិបត្តិអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យក៏មើលឃើញស្រដៀងគ្នានេះដែរថាការបង្កើតខេត្តថ្មីថ្មីនៅពេលកន្លងមកដូចជាខេត្តត្បូងឃ្មុំឬក៏ខេត្តកែបជាដើមនោះមិនសូវបានបំរើផលប្រយោជន៍ប្រជាពលរដ្ឋទេក៏ប៉ុន្តែនៅពេលដែលបង្កើតខេត្តថ្មីម្ដងបានធ្វើឲ្យមន្ត្រីបកកាន់អំណាចខ្លះប្រជែងគ្នាដាក់បាក់ពួកខ្លួនឬក៏ទាលុយដណ្ដើមតំណែងគ្នាតែប៉ុណ្ណោះលោកសនជ័យលើកឡើងទៀតថាការពង្រឹងសេវាជូនប្រជាពលរដ្ឋគឺត្រូវផ្ទេរមុខងារឲ្យបានពេញលេញនិងធនធានទៅថ្នាក់ក្រោមគឺនៅថ្នាក់ក្រុងស្រុកខណ្ឌនិងឃុំសង្កាត់បើស្រុកនឹងមានទីតាំងនៅឆ្ងាយពីខេត្តគួរតែបង្កើនមន្ត្រីទៅធ្វើការនៅស្រុកនឹងឲ្យបានច្រើនដើម្បីបម្រើប្រជាពលរដ្ឋបើដូចជាស្រុកលំផាត់នៅខេត្តរតនគិរីដើមហ្នឹងស្រុកមួយចំនួននៅក្នុងជើងរាជធានីភ្នំពេញដែលជាដែនដីរបស់ខេត្តកណ្ដាលនេះខ្ញុំគិតថាមកស្វាម៉ាស៊ីនរឿងមកស្វាម៉ាស៊ីននឹងខ្លាំងហើយនឹងប្រើប្រាស់រដ្ឋបាលថ្នាក់ស្រុកថ្នាក់ឃុំនឹងបានល្អខ្ញុំគិតថាវានឹងកើនឡើងនៅប្រសិទ្ធភាពនៃការផ្តល់សេវាហើយអញ្ចឹងទិដ្ឋភាពនៃការបង្កើតខេត្តថ្មីត្រូវបានគេមើលឃើញទៅលើការកើតឲ្យមានទីតែច្រើនហើយអាចនឹងប៉ះពាល់ដល់ការចំណាយថវិកាជាតិដែរនិយាយចំទៅគេហៅថាបង្កើតខេត្តហ្នឹងក៏ជាកន្លែងចែកអីនឹងគាត់អ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីចាំផ្ទះលោកផៃសិផានឲ្យដឹងថាសំណើសុំឲ្យមានការសិក្សាពីលទ្ធភាពបង្កើតខេត្តបន្ថែមចំនួន2របស់លោកសខេងនេះត្រូវបានទទួលការឯកភាពពីលោកហ៊ុនសែនរួចទៅហើយអគ្គនាយករដ្ឋបាលនៃក្រសួងមហាផ្ទៃលោកប្រាក់សំអឿនត្រូវបានសាព័ត៌មានក្នុងស្រុកស្រង់សម្ដីថាការបង្កើតខេត្តថ្មីចំនួន2ទៀតនេះនឹងត្រូវធ្វើឲ្យបាននៅដើមឆ្នាំ2019ដើម្បីទុកពេលវេលាសម្រាប់របបក្រុងភ្នំពេញកំណត់ចំនួនអាសនៈក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌដែលត្រូវបោះឆ្នោតអាណត្តិទី3នៅឯខែឧសភាឆ្នាំ2019ខាងមុខនេះបលូននាងជាទីមេត្រីមេធាវីនិងអង្គការសង្គមស៊ីវិលសិទ្ធិមនុស្សអន្តរជាតិអះអាងថាការផ្ដន្ទាទោសអ្នកដែលថតខ្សែភាពយន្តឯកសារអូស្ត្រាលីលោក James Richardson ឲ្យជាប់ពន្ធនាគារ6ឆ្នាំពីបទធ្វើចារកម្មគឺជារឿងអយុត្តិធម៌មេធាវីការពារក្តីលោក James Richardson គឺលោកគង់សំអនឲ្យដឹងនៅថ្ងៃទី31ខែសីហានេះថាតុលាការគ្មានភ័ស្តុតាងគ្រប់គ្រាន់យកមកសម្អាងនៅក្នុងសវនាការកន្លងមកដើម្បីដាក់បន្ទុកកូនក្តីរបស់លោកក្រៅពីអ៊ីមែលដែលលោក James Richardson បានផ្ញើជូនអតីតនាយករដ្ឋមន្ត្រីអូស្ត្រាលីដែលសម្ដែងការមិនពេញចិត្តមិនចង់ឲ្យអតីតនាយករដ្ឋមន្ត្រីអូស្ត្រាលីជួបជាមួយនឹងលោកហ៊ុនសែននោះទេលោកគង់សំអនបញ្ជាក់ថាសារនៅក្នុងអ៊ីមែលនោះក
្រាន់តែជាការសំដាយមតិតែប៉ុណ្ណោះយល់ថាវាអយុត្តិធម៌សម្រាប់លោក Richardson ពីព្រោះវាអត់មានផុសតាងសម្រាប់ដាក់បន្ទុកថាគាត់ជាគិញសម្ងាត់ឬក៏ជាអ្នកប្រមូលផ្ដុំព័ត៌មានដើម្បីធ្វើឲ្យអន្តរាយដល់ការការពារជាតិហ្នឹងវាអត់មានព្រោះអ្វីដែលគាត់សរសេរក្នុង email ក្នុងសំបុត្រហ្នឹងវាគ្រាន់តែជាប្រភេទការបញ្ចេញឆន្ទៈនយោបាយរបស់គាត់ណាតែអញ្ចឹងទៅយើងដល់ពេលគាត់ធ្វើវាដូចថាវាច្រើនហើយមួយទៀតវាអាចមើលឃើញថាអ្វីដែលគាត់ថតជាវីដេអូគាត់ថតពីជនក្រីក្រក្មេងអនាថាអីចឹងវាមើលទៅហាក់ដូចជាឃើញតែពីភាពអវិជ្ជមាននៅកម្ពុជាអញ្ចឹងក៏ប៉ុន្តែអាទាំងអស់ហ្នឹងវាមិនមែនដើម្បីបំផ្លាញការការពារជាតិទេហើយក៏មិនមែនដើម្បីធ្វើឲ្យយកព័ត៌មានទៅឲ្យរដ្ឋាភិបាលបរទេសឬក៏ភ្នាក់ងារបរទេសដើម្បីប្រមូលផ្ដុំព័ត៌មានហ្នឹងឲ្យคล้ายទៅជាអធិបាយមួយអន្តរាយដល់ការការពារជាតិវាអត់មានបាទភ្លាមៗក្រោយពីតឡាការរបបលោកហ៊ុនសែនប្រកាសសាលក្រមផ្ដន្ទាទោសលោក James Richardson នេះនាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Scott Morrison បាទលោក Scott Morrison គឺជានាយករដ្ឋមន្ត្រីអូស្ត្រាលីថ្មីមានប្រសាសន៍ថារដ្ឋាភិបាលរបស់លោកនឹងគាំទ្រលោក James Richardson លោកបានថ្លែងប្រាប់អ្នកសារព័ត៌មាននៅក្នុងដំណើរទស្សនកិច្ចរបស់លោកនៅឯប្រទេសឥណ្ឌូនេស៊ីកាលពីថ្ងៃសុក្រទី31ខែសីហាដោយនេះបាទគឺរំពឹងថាលោក James Richardson នឹងទទួលបានការគាំទ្រពីកុងស៊ុលនិងរដ្ឋាភិបាលដទៃទៀតដែរលោកបញ្ជាក់ថាជាធម្មតានៅក្នុងព្រឹត្តិការណ៍បែបនេះមតិយោបាយល្អបំផុតនៅក្នុងការដោះស្រាយរឿងនេះគឺត្រូវធ្វើឡើងដោយសន្តិវិធីនិងដោយផ្ទាល់និងតាមរបៀបដែលអាចជួយឲ្យទាន់ពេលវេលារបស់រដ្ឋរបស់ខ្លួនដែលមានឲ្យលោកមានសេរីភាពឡើងវិញតឡាការនៃរបបក្រុងភ្នំពេញនៅថ្ងៃសុក្រទី31ខែសីហានេះសម្រាប់ផ្ដន់ទាទោសអ្នកកាសែតអូស្ត្រាលីលោក James Richardson ឲ្យជាប់ពន្ធនាគារ6ឆ្នាំពីបទធ្វើចារកម្មប្រធានគប់កងការិយាល័យឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតសម្ដែងការសោកស្ដាយចំពោះតឡាការដែលសម្រាប់ផ្ដន់ទាទោសលោក James Richardson នៅក្រោយពេលដែលសវនាការប្រារយៈពេល7ថ្ងៃកន្លងមកតឡាការមិនមានភស្តុតាងជាក់លាក់ណាមួយបង្ហាញអំពីអំពើចារកម្មសំទោសរបស់អ្នកសាធអូស្ត្រាលីនោះឡើយក្នុងអង្គសាវនាការនឹងមិនទាន់បង្ហាញកត់តាងឲ្យបានគ្រប់គ្រាន់និងជាក់លាក់អំពីបទល្មើសចារកម្មក្នុងការដល់ព័ត៌មានទៅរដ្ឋបតីហ្នឹងណាហើយសំបីខ្លួនគាត់ដែលសួរថាតើរដ្ឋណាមួយដែលគាត់ដល់ព័ត៌មានហ្នឹងក៏មិនមានចម្លើយដែរផងនេះបានន័យថាវាមានវិបន្តិសង្ស័យច្រើនណាស់ណាតើតោងនឹងការចាត់បង្ការតើទោះយ៉ាងណាក៏ចៅក្រមលោកបានសម្រេចទៅហើយណាសាលាដំបងរាជធានីភ្នំពេញសម្រាប់ឲ្យលោក James Richardson មានប្រតិភពនឹងកាត់ទោសលោកឲ្យជាប់ពន្ធនាគាររយៈពេល6ឆ្នាំក្រោមបទចោទថាប្រមូលផ្ដុំព័ត៌មានជាអាតដែលអាចធ្វើឲ្យអន្តរាយដល់ការការពារជាតិតាមមាត្រា446និង439នៃក្រមព្រហ្មទណ្ឌកម្ពុជាលោក James Richardson បដិសេធថាសកម្មភាពដែលលោកបានធ្វើនោះមិនមែនជាការធ្វើចារកម្មឡើយប៉ុន្តែគឺជាការអនុវត្តវិជ្ជាជីវៈអ្នកកសែតនិងអ្នកផលិតខ្សែភាពយន្តឯកសារស្ដីពីស្ថានភាពរស់នៅជាក់ស្ដែងរបស់ពលរដ្ឋខ្មែរក្រីក្រតែប៉ុណ្ណោះលោកបញ្ជាក់ថាគោលបំណងនៃការធ្វើភាពយន្តឯកសារនោះគឺដើម្បីគៀកររកថាវិការជួយពលរដ្ឋនិងកុមារក្រីក្រខ្មែរដែលរស់នៅលើគំនរសំរាមតែប៉ុណ្ណោះរាយឯមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិវិញសម្ដែងការសោកស្ដាយដែរនិងចាត់ទុកថានេះគឺជាការកាត់សេចក្តីដោយមានបញ្ជាពីអ្នកនយោបាយនៅពីក្រោយដែលផ្ទុយពីប្រព័ន្ធយុតិធម៌នៅកម្ពុជាអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ថ្លែងថាការកាត់ទោសអ្នកកសែតនិងជាអ្នកផលិតខ្សែភាពយន្តជនជាតិអូស្ត្រាលីលោក James Richardson នេះគឺបង្ហាញឲ្យឃើញពីកំហុសឆ្គងនៅក្នុងប្រព័ន្ធតុលាការកម្ពុជាដោយសារតែបាត់ចោតខុសពីការពិតទាំងស្រុងតំណាងអាយកាគ្មានភ័ស្តុតាងគ្រប់គ្រាន់ហើយចៅក្រមវិញធ្វើតាមតែបញ្ជានយោបាយជាជាងការប្រើប្រាស់ឆន្ទានុសិទ្ធិរបស់ខ្លួននាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson ថ្លែងនៅថ្ងៃទី31ខែសីហានេះថាតុលាការកម្ពុជាកាត់ទោសដោយមិនចាំបាច់មានអង្គហេតុពិតប្រាកដនោះឡើយលោកបន្តថាតាំងតែពីថ្ងៃសវនាការទី1មកម្លេះលោក James Richardson បានខ្លាយជាចំណាប់ខ្មាំងក្នុងរឿងបដិវត្តពណ៌ដែលលោកហ៊ុនសែនបានប្រឌិតឡើងដើម្បីជាលេសវាយប្រហារបង្ក្រាបអ្នកនយោបាយបកប្រឆាំងនិងក្រុមអង្គការសង្គមស៊ីវិលលោក James Richardson អាយុ69ឆ្នាំហើយឆ្នាំនេះត្រូវបានព្រះរាជញ្ញារងក្រុងភ្នំពេញចាប់ខ្លួនកាលពីដើមខែមិថុនាឆ្នាំ2017ក្រោយពេលដែលលោកបានប្រើឧបករណ៍ថតរូបពីលើអាកាសឬហៅថា Drone
ដើម្បីថតវីដេអូសកម្មភាពឃោសនានៅថ្ងៃចុងក្រោយនៃគណៈបកសង្គ្រោះជាតិក្នុងរាជធានីភ្នំពេញអ្នកកសែតនឹងជាអ្នកផលិតខ្សែភាពយន្តរូបនេះជាប់ពន្ធនាគារប្រៃសណអស់រយៈពេលជាង1ឆ្នាំហើយទើបទទួលបានការជំនុំជម្រះក្តីនេះបាឡូននាងជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតប្រជាពលរដ្ឋខ្មែររស់នៅទីក្រុងម៉ុងរេអាល់ប្រទេសកាណាដាត្រៀមរៀបចំពិធីបុណ្យបាំងស្កូលនៅវត្តធម្មការាមនៅថ្ងៃសៅរ៍ទី1ខែកញ្ញាស្អែកនេះដើម្បីគោរពវិញ្ញាណក្ខន្ធនិងសម្ដែងការដឹងគុណដល់សមាជិកព្រឹទ្ធសភាអាមេរិកលោក John McCain ដែលបាត់បង់ជីវិតដោយសារជំងឺមហារីកខួរក្បាលកាលពីថ្ងៃទី25ខែសីហាកន្លងទៅនេះបាទជាបន្តទៅទីនេះខ្ញុំបាទនឹងសម្ភាសផ្ទាល់តាមប្រព័ន្ធ Skype ជាមួយនឹងលោកថៃចន្ទាអ្នកចាត់ចែងម្នាក់នៃកម្មវិធីតាមបែបពុទ្ធសាសនានេះបាទសូមជម្រាបសួរលោកថៃចន្ទាបាទបាទជម្រាបសួរបាទបាទលោកតើមូលហេតុអីបានជាប្រជាពលរដ្ឋខ្មែរនៅកាណាដាត្រៀមរៀបចំពិធីបាំងស្កូលដើម្បីឧទ្ទិសដល់វិញ្ញាណក្ខន្ធលោក John McCain នៅពេលនេះបាទបាទដោយសារយើងយល់ឃើញថាលោក John McCain គាត់បានខំប្រឹងប្រែងយ៉ាងខ្លាំងក្លាបំផុតដើម្បីជួយប្រជាធិបតេយ្យនៅស្រុកខ្មែរយើងឲ្យបានគង់វង្សឲ្យបានប្រជាធិបតេយ្យពិតប្រាកដដូច្នេះខ្មែរយើងនៅទីក្រុងម៉ុងរ៉ាហ្នឹងក៏សម្រេចចិត្តថាធ្វើបុណ្យបាំងស្កូលជូនគាត់ដើម្បីរំលឹកគុណដែលគាត់បានខំប្រឹងប្រែងហើយទោះបីមានការបាត់ទោះបីមានការបាត់បង់លោកក៏ពួកយើងនៅខំប្រឹងបន្តតទៅទៀតដើម្បីស្វែងរកជាតិតៃជូនប្រទេសខ្មែរយើងបាទប្រកបលោកចន្ទថានៅពេលដែលពលរដ្ឋខ្មែរជនជាតិកាន់ខ្មែរកាណាដាក៏ដោយអាមេរិកកំពុងតែនឹកស្រណោះស្ដាយការលាចាកលោកទៅរបស់លោក John McCain ដែលជាទូទៅតែងតែឈឺឆ្អាលរឿងប្រជាធិបតេយ្យនៅស្រុកខ្មែរក៏មានសារឌឺដងពីអ្នកណាំពាក្យរបស់របបលោកហ៊ុនសែនលោកសុកអេសានថ្មីថ្មីនេះថាលោកសោកស្ដាយណាស់ដែលលោក John McCain បានលាចាកលោកទៅទាំងមិនទាន់បានដាក់ទណ្ឌកម្មប្រទេសកម្ពុជាបានសម្រេចលោកយល់យ៉ាងណាអំពីសារបែបនេះបាទខ្ញុំយល់ថានេះជាការយល់ឃើញរបស់គាត់ក៏ប៉ុន្តែអ្វីដែលលោក John McCain បានធ្វើគឺជាទេសដៅមួយដែលសហគមន៍អន្តរជាតិគេនឹងបន្តហើយប្រជាជនខ្មែរនៅទូទាំងពិភពលោកក៏នៅតែបន្តតទៅទៀតដូច្នេះយើងខ្ញុំសម្រេចថាត្រូវតែបន្តដើម្បីស្វែងរកប្រជាធិបតេយ្យជូនដល់ប្រកាសជូនដល់ប្រជាជាតិយើងបាទចំពោះបងប្អូនសហគមន៍ខ្មែរនៅឯប្រទេសកាណាដាដែលធ្វើពិធីរំលឹកវិញ្ញាណក្ខន្ធលោក John McCain នេះគឺតើអត់ពី John McCain ទៅអត់ពីលោកទៅតំណាងរាស្ត្ររបស់ខាងសមាជិកសភាឬក៏ប្រសិទ្ធភាពរបស់សហរដ្ឋអាមេរិកណាទៀតដែរដែលខាងសហគមន៍ខ្មែរគិតថានឹងបន្តវេនយកកិច្ចការរបស់លោកដើម្បីដោះស្រាយបញ្ហាខ្មែរតទៅទៀតបានបាទយើងយកឃើញថាតំណាងរាស្ត្រច្រើនដែលបានកំពុងតែខំប្រឹងប្រែងជួយដល់ប្រទេសខ្មែរយើងហ្នឹងដែលខ្ញុំមិនចាំឈ្មោះទាំងអស់ហ្នឹងគឺថាសហគមន៍ខ្មែរនៅអាមេរិកហ្នឹងដែលកំពុងតែមានតំណែងតំណងផ្ទាល់ហ្នឹងនឹងបន្តតាក់ទងតំណាងរាស្ត្រទាំងអស់ហ្នឹងគាត់ជួយបន្តទៅទៀតហើយជាពិសេសគឺប្រជាជនយើងខ្មែរយើងហ្នឹងគឺថានៅតែនឹងខំប្រឹងរកក្រុមជោគបាយដើម្បីទាមទារឲ្យមានប្រជាធិបតេយ្យពិតប្រាកដឲ្យជំរុញឲ្យអន្តរជាតិហ្នឹងគឺនឹងធ្វើនៅស្វែងរកនៅប្រជាធិបតេយ្យពិតប្រាកដជួយប្រទេសខ្មែរតាមសន្ធិសញ្ញាទីក្រុងប៉ារី23ដុល្លារបាទសំណួរចុងក្រោយលោកចន្ទថាពលរដ្ឋខ្មែរដូចលោកថាទាមទារដើម្បីឲ្យមានប្រជាធិបតេយ្យនៅប្រទេសកម្ពុជាសប្តាហ៍ថ្ងៃលោកហ៊ុនសែនបានអះអាងថាប្រជាធិបតេយ្យមានពេញលេញគ្រប់គ្រាន់ការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌គឺគណៈបកមានចូលរួម20ឃោសនាគ្មានអំពើហិង្សាសពបែបយ៉ាងអីអញ្ចឹងមានការគ្រប់គ្រងពីប្រទេសចិនរុស្ស៊ីកក្រឹកកក្រែងនៅចង់បានអីទៀតជាការយកឃើញរបស់គាត់มันមានភាពពិតប្រាកដពាក្យថាប្រជាធិបតេយ្យមិនមែនមានន័យថាឲ្យតែមានគណៈបកច្រើនចូលរួមបោះឆ្នោតជាប្រជាធិបតេយ្យបានទេគឺថាតើតែការបោះឆ្នោតអ្នកដែលចូលរួមគណៈបកដែលចូលរួមការបោះឆ្នោតហ្នឹងគឺមានការទទួលស្គាល់មានការគ្រប់គ្រងពីប្រជាពលរដ្ឋដល់ច្រើនលុបនៅប្រទេសខ្មែរ
អាចយើងចាត់ទុកថាជាគណៈបកសង្គ្រោះជាតិដូច្នេះបើគ្មានវត្តមានគណៈបកដែលមានការគ្រប់គ្រងពីប្រជាពលរដ្ឋទេដូចការបន់ណោតយើងអត់អាចទទួលស្គាល់បានទេបាទបាទដូច្នេះអរគុណលោកចន្ទថាលោកចង់បានឲ្យមានការបោះឆ្នោតឡើងវិញមានចង់និយាយថាប្រជាធិបតេយ្យនោះលោកសំដៅទៅលើការវិលត្រឡប់ទៅរកភាពដើមវិញនៅមុនការរំលាយគណៈបកសង្គ្រោះជាតិឬក៏យ៉ាងដូចម្តេចបាទបាទជាទូទៅយើងសង្ឃឹមថានឹងវិលទៅរកមុនការរំលាយសង្គ្រោះជាតិដូចជាការលើកឡើងរបស់លោកសំរងស៊ីគឺថាមានការលើកឡើងទោសឲ្យអ្នកទូនយោបាយទាំងលោកកឹមសុខាព្រមទាំងអ្នកតំណាងរាជ118អ្នកនិងជាពិសេសសមាជិកមូលដ្ឋានដែលមានជាង5000អ្នកហ្នឹងត្រូវតែធ្វើត្រឡប់មកដូចដើមវិញហើយយើងរៀបចំការបោះឆ្នោតមួយដែលមានសារីយុទ្ធធរត្រឹមត្រូវទទួលបានពីមតិជាតិនិងអន្តរជាតិបាទបាទសូមអរគុណលោកចន្ទថាខ្ញុំសូមជម្រាបលាលោកត្រឹមប៉ុណ្ណេះសិនបាទបាទជម្រាបលាអរគុណបាទបលននេនជាទីមេត្រីព័ត៌មានដាច់ដライមួយទៀតប្រធានសារមន្ទីរគ្រាប់មីននឹងធ្លាប់ជាបរិសឆ្នាំរបស់ទូរទស្សន៍ CNN របស់សហរដ្ឋអាមេរិកលោកយឿនដែលបានតែគេទទួលស្គាល់ថាជាលោកឈ្មោះអាគីរ៉ាបាទត្រូវបាននគរបាលខេត្តសៀមរាបចាប់ខ្លួនកាលពីរសៀលថ្ងៃទី30ខែសីហាក្រោយមកក៏បានរកឃើញថាមានលាក់ទុកអាវុធខុសច្បាប់គេហទំព័ររបស់អគ្គស្នងការនគរបាលជាតិឲ្យដឹងថាមនុស្ស2នាក់ទៀតបម្រើការនៅសារមន្ទីរនោះក៏ត្រូវបានចាប់ខ្លួនក្នុងសំណុំរឿងនេះដែរនគរបាលខេត្តសៀមរាបបានឆែកឆេររកឃើញអាវុធជាតិផ្ទុះជាច្រើនមុខដែលមានសពលភាពប្រើប្រាស់បានត្រូវបានលាក់ទុកនៅក្នុងឃ្លាំងមួយនៅក្នុងសារមន្ទីរដែលគ្រប់គ្រងដោយលោកអាគីរ៉ាដែលទង្វើនេះគឺផ្ទុយទៅនឹងច្បាប់កំណត់ដែលថាសារមន្ទីរអាចដោះស្រាយអាវុធជាតិផ្ទុះបានលុះត្រាតែកែវត្ថុទាំងនោះឲ្យអស់សពលភាពអស់រយៈពេល4ឆ្នាំមកហើយសិនអាស៊ីសេរីនៅតែមិនទាន់អាចរកប្រភពតាក់ទងដើម្បីបញ្ជាក់បន្ថែមឲ្យបានដឹងអំពីព័ត៌មានពីអ្នកជិតស្និទ្ធរបស់លោកឬក៏អ្នកធ្វើការនៅក្នុងសារមន្ទីរគ្រាប់មីនរបស់លោកអាគីរ៉ាពីរឿងហេតុពិតប្រាកដនៃករណីនេះនៅឡើយទេប៉ុន្តែលោកអាគីរ៉ាទទួលបានជ័យលាភីពីស្ថានីយ៍ទូរទស្សន៍ CNN របស់សហរដ្ឋអាមេរិកថាជាបរិសឆ្នាំកាលពីឆ្នាំ2010បន្ទាប់ពីលោកបានធ្វើជាអ្នកស្ម័គ្រចិត្តដោះមីនអស់រយៈពេលជិត20ឆ្នាំបលននានជាទីមេត្រីសង្គមស៊ីវិលគ្មានជំនឿលើចំណាត់ការរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃទៅលើក្លឹបកំសាន្តនានាដែលជាប់ពាក់ព័ន្ធគ្រឿងញៀននោះទេប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមលោកសនជ័យមើលឃើញថាការព្រមានទុកជាមុនចំពោះករណីបង្ក្រាបការជួញដូរនិងចែកចាយគ្រឿងញៀនអាចថាគ្រាន់តែជាដំណឹងជួយឲ្យអ្នកប្រព្រឹត្តល្មើសអាចត្រៀមខ្លួនទុកជាមុនឬក៏រត់គេចខ្លួនបានពីចំណាត់ការតាមផ្លូវច្បាប់ប៉ុណ្ណោះលោកសនជ័យបន្តថាកន្លងទៅសមត្ថកិច្ចដែលទទួលបន្ទុកបង្ក្រាបបទល្មើសនានាត្រូវសង្ស័យថាតែងតែមានទំនាក់ទំនងជិតស្និទ្ធទៅនឹងការទទួលបានផលប្រយោជន៍ពីម្ចាស់រាងកសាលនិងក្លឹបកំសាន្តធំៗដែលជាមូលហេតុធ្វើឲ្យចំណាត់ការតាមផ្លូវច្បាប់គ្មានប្រសិទ្ធភាពនៅពេលដែលយើងឃើញការអន្តរាគមន៍មួយចំនួនឃើញថាមានការចេញមុខការពារឬក៏គេនិយាយថាខ្សែលោកនេះខ្សែលោកនោះអីចឹងណាអញ្ចឹងទៅបកាយបង្ក្រាបពិតប្រាកដអាចនឹងរកឃើញការពិតហើយអាចនឹងឃើញមានការប្រជុំមុខផ្លូវច្បាប់ច្រើនពីសំណាក់ម្ចាស់ក្លឹបប៉ុន្តែបើការបង្ក្រាបដែលមានការឲ្យដំណឹងមុនបែបនេះខ្ញុំគិតថាវាគ្រាន់តែជាការបន្ធូរបន្ថយស្ថានភាពងាយស្រួលនៃការប្រើប្រាស់គ្រឿងញៀននៅក្នុងបណ្ដាក្លឹបមួយចំនួននោះទេប៉ុន្តែរឿងប្រសិទ្ធភាពពិតប្រាកដក្រោយពីវិធានការនឹងស្ងាត់បាត់រលត់រយៈពេលណាមួយហ្នឹងវារឿងហ្នឹងវាអាចនឹងកើតឡើងឬក៏គេហៅថាជំងឺហ្នឹងអាចនឹងវាវិលត្រឡប់មកវិញជាក់ជាមិនខានបាទការលើកឡើងរបស់អ្នកធ្វើការងារសង្គមនេះក្រោយពេលដែលរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានថ្លែងនៅក្នុងវេទិកាអន្តរសាសនាជាតិលើកទី2ដើម្បីប្រជាប្រឆាំងអំពើជួញដូរមនុស្សកាលពីថ្ងៃទី30ខែសីហា
ដោយព្រមានម្ចាស់កន្លែងកំសាន្តថានឹងប្រឈមមុខផ្លូវច្បាប់និងបិទអាជីវកម្មប្រសិនបើសមាជិករកឃើញថាមានការចែកចាយគ្រឿងញៀនលោកសខេងបានបញ្ជាទៅចៅហ្វាយក្រុងភ្នំពេញខេត្តបរសៃអនុនិងខេត្តសៀមរាបឲ្យចាត់ការបង្ក្រាបការចែកចាយគ្រឿងញៀននៅតាមក្លឹបកំសាន្តនានាសូមផ្ដាំទៅម្ចាស់រោងកសាលទាំងឡាយកន្លែងកំសាន្តទាំងឡាយឬក៏កន្លែងភោជនីយដ្ឋានវាអាចមានភោជនីយដ្ឋានដែលប្រើប្រាស់មានការលួចលាក់ប្រើប្រាស់ចែកចាយគ្រឿងញៀនសូមប្រឈប់ហើយមិនមកប្រឈប់ទេអានឹងសមាជិកទៅបក្រាបមិនត្រឹមតែបក្រាបទេពេលហ្នឹងប្រឈមមុខនឹងការបិទអាជីវកម្មរបស់ដែរប៉ុន្តែបិទដោយខ្លួនឯងអានឹងអាចថាអាជីវកម្មនៅបន្តទៀតតែបើទុកឲ្យសមាជិកទៅបក្រាបប្រហែលជាបក្រាបទាំងគ្រឿងញៀនបក្រាបទាំងកន្លែងដែលកំសាន្តនោះបានន័យថាបិទមិនឲ្យដំណើរការតទៅទៀតរបាយការណ៍របស់អាជ្ញាធរជាតិប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនឲ្យដឹងថាគិតចាប់ពីថ្ងៃទី1ខែមករាដល់ថ្ងៃទី30ខែសីហាអាជ្ញាធរកម្ពុជាបានបង្ក្រាបបទល្មើសគ្រឿងញៀនបានជាង 5,000 ករណីនិងឃាត់ខ្លួនមនុស្សចំនួនជាង 11,100 នាក់នៅក្នុងនោះមាន15សញ្ជាតិលោកសនជ័យបែងចែកអ្នកប្រើប្រាស់គ្រឿងញៀនជា3ក្រុមរួមមានអ្នកប្រើប្រាស់ដែលស្ថិតនៅក្នុងចង្កោមអ្នកមាននិងអ្នកមានមុខមាត់នៅក្នុងសង្គមដែលក្រុមនេះនិយមប្រើប្រាស់គ្រឿងញៀននៅក្នុងក្លឹបកំសាន្តនានាហើយទី2គឺក្រុមដែលប្រើប្រាស់ផងនិងជាអ្នកចែកចាយគ្រឿងញៀនផងដែលក្រុមនេះទទួលរងឥទ្ធិពលដោយសារតែបញ្ហាប្រើប្រាស់គ្រឿងញៀនហើយទី3នោះគឺក្រុមអ្នកប្រើប្រាស់គ្រឿងញៀនដែលត្រូវបានគេអូសទាញឲ្យចូលនៅក្នុងការប្រើប្រាស់គ្រឿងញៀនដោយផ្ទាល់តែម្ដងបាទលោកអ្នកនាងជាទីមេត្រីឥឡូវនេះយើងងាកមកព័ត៌មានមួយផ្សេងទៀតពីរដ្ឋ Massachusetts នៅឯទីក្រុង Lowell នៅសហរដ្ឋអាមេរិកនេះតែម្ដងហ្នឹងគឺមានតំណាងខ្មែរមួយរូបដែលកំពុងតែប្រគួតប្រជែងដណ្ដើមយកតំណែងជាអ្នកតំណាងនៅក្នុងសង្កាត់មួយនៅក្នុងតំបន់គាត់ដើម្បីតំណាងពលរដ្ឋខ្មែរនៅឯទីក្រុងនៅរដ្ឋ Massachusetts ទាំងមូលរមងនៅសហរដ្ឋអាមេរិកបាទអ្នកនោះគឺគ្មានអ្នកណាក្រៅពីលោកអង្គរដ្ឋីបាទដែលយើងនឹងសម្ភាសនៅថ្ងៃនេះដើម្បីជ្រាបច្បាស់អំពីការប្រគួតប្រជែងបាទសូមជម្រាបសួរលោកអង្គរដ្ឋីបាទជម្រាបសួរអូនណារ៉េតបាទអរគុណច្រើនបាទលោកអង្គរដ្ឋីកំពុងតែដូចថាចុះទៅជួបប្រជាពលរដ្ឋស្ទើរតែគ្រប់ច្រកល្ហោះហើយដោយសារតែការដែលបោះឆ្នោតជុងជំរុះនេះនឹងគឺនឹងចាប់ផ្ដើមនៅថ្ងៃទី4បាទគឺថ្ងៃទី4ខែកញ្ញានេះដែលជំរុះនឹងគឺបើតាមដឹងគឺមានបេក្ខជនដែលជាខ្មែរប្រគួតប្រជែងគ្នាដល់ទៅ3រូបនោះមានរូបលោកអង្គរដ្ឋីនិងអ្នកដែលកំពុងតែកាន់តំណែងជាតំណាងរបស់ State Rep ស្រាប់នឹងគឺលោករ៉ាឌីមុំហើយនិងលោកម្នាក់ទៀតឈ្មោះថាសែមៀសអញ្ចឹងទេឥឡូវចំពោះលោកអង្គរដ្ឋីនៅក្នុងការប្រគួតប្រជែងដើម្បីបានជាតំណាងក្នុងថ្នាក់កម្រិតរដ្ឋតំណាងឲ្យតំបន់គេហៅតំបន់18 Middlesex District នៅឯទីក្រុង Lowell នេះលោកអង្គរដ្ឋីគិតថាហេតុអ្វីបានត្រូវការឈរឈ្មោះដើម្បីប្រកួតប្រជែងដណ្ដើមតំណែងនេះនៅឯសហគមន៍លោកបាទបាទសំខាន់ណាស់រឿងការឈរឈ្មោះនេះក៏ទី1ខ្លះអ្នកដឹកនាំនៅក្នុងតំណាងរបស់ថ្ងៃគឺគាត់មិនបានបម្រើផលប្រយោជន៍ខ្មែរទូទៅទេណាឲ្យមិនមានពិសកម្មនៅក្នុងសង្គមខ្មែរយ៉ាងប្រមាណទេអញ្ចឹងបានយើងនាំគ្នារកបេក្ខជនណាមួយដែលអាចទាញយកសំឡេងណោតនឹងមកតំណាងរបស់យើងបានដើម្បីជាតំណាងសហគមន៍យើងនៅក្នុងតំបន់ទី18យើងនេះបាទកិច្ចការស្ថានៈពូជាជាគេឈ្មោះរបស់ខ្មែរយើងផ្ទាល់តែម្ដងបានជាបងប្អូនខ្មែរយើងទាំងខ្ញុំអីនៅទីរួមគ្នាប្រមូលកម្លាំងគ្នាដើម្បីខ្មិចយកសំឡេងណោតដណ្ដើមយកអីមកពីលោករ៉ាឌីមុំដែលជាអ្នកមានជំនឿប្រកាន់ទៅនានាការនយោបាយប្រកាន់ទៅរកលោករបបលោកហ៊ុនសែនបាទបាទលោកអរធីការដែលប្រគួតប្រជែងដើម្បីដណ្ដើមតំណែងអ្នកដែលកំពុងតែឈរឈ្មោះកំពុងការតំណែងពីអាណត្តិទៅហើយអាណត្តិនេះគឺអាណត្តិទី2ហើយលោកកំពុងតែរាន់សម្រាប់អាណត្តិទី3ទៅទៀតតើលោកអង្គរដ្ឋីមានសង្ឃឹមនឹងយកឈ្នះនេះដោយសារតែលោកគិតថាអ្វីដែលជាចំណុចដែលលោកគិតថានឹងអាចយកឈ្នះអ្នកដែលកំពុងតែកាន់តំណែងនេះស្រាប់បាទបាទដែលយើងថាសង្ឃឹមឈ្នះជាមួយទៅស្ថាបការបស្តោតការងាររបស់ខ្ញុំផ្ទាល់ដែលធ្វើការក្នុងថ្នាក់គុំផ្នែកតាំងពីឆ្នាំ1988
ៅក្នុងទីក្រុងឡូវែលរហូតដល់ដល់ថ្ងៃនេះគឺមិនទាន់បានគប់ព្រឹត្តិការណ៍នឹងនៅឡើយទេដែលបានធ្លាប់ប្រយុទ្ធប្រឆាំងនឹងការកាន់ពិសាសរបស់ជនជាតិស្បែកតជនជាតិខ្មៅជនជាតិស្វែនេះនៅក្នុងតំបន់ឡូវែលប្រឆាំងទាមទារមានប៉ូលីសខ្មែរនៅក្នុងសង្គមខ្មែរហើយមានអ្នកធ្វើការខាងប្លុតភ្លើងអគ្គិភ័យក្នុងសង្គមខ្មែរសម្អាតកន្លែងផាកផ្សេងៗនៅក្នុងតំបន់ទី8ហ្នឹងតាមខ្ញុំមកហើយជាប្រធានសមាគមខ្មែរនៅក្រុងឡូវែលចំនួនជាង10ឆ្នាំរហូតដល់មានបន្តទុកនៅអគាររបស់សមាគមខ្មែរ70ថ្ងៃធ្វើទៅធ្វើប្រមូលដុំខ្មែរយើងអស់ដែលឲ្យយល់នៅកតបកិច្ចនិងភារកិច្ចរបស់ខ្លួនដែលជាខ្មែរហើយជាអ្នកមានទឹកនឹងការបោះឆ្នោតផងដើម្បីពេញបោះឆ្នោតទៀមទានៅអ្វីដែលយើងមិនដែលមានពីមុនមកនេះហើយគឺជាឲ្យស្មារតីពពតែផ្សេងទៀតរញ្ចាមានប្រតិបនំទូគរស្ថាបគេមករបស់ខ្មែរហើយប្រយុទ្ធប្រឆាំងទៀមទាយកតិបចិត្តតៃចូលរួមចំណាយជាមួយបងប្អូនយើងនៅប្រទេសកម្ពុជាផងដើម្បីទៀមទាយកតិបចិត្តតៃឲ្យវិលត្រឡប់មកប្រទេសកម្ពុជាយើងនេះគឺជាកិច្ចការមួយដែលជាខ្ញុំយល់ថាជាកិច្ចការសំខាន់ក្នុងនាមជាខ្មែររូបបាទលោកអនុធីនៅក្នុងតំបន់និយាយទៅទីក្រុងឡូវែលតែម្ដងហ្នឹងគឺមានប្រជាពលរដ្ឋខ្មែរច្រើនណាស់ប្រហែលជា 30,000 នាក់ឯណោះប៉ុន្តែលបាយនៃប្រជាពលរដ្ឋនៃចំនួនប្រជាពលរដ្ឋដែលមានសញ្ជាតិអាមេរិកហើយដែលមានសិទ្ធិបោះឆ្នោតបានចេញទៅបោះឆ្នោតរាល់លើកហ្នឹងគឺហាក់បីដូចជានៅមានចំនួនទាបនៅឡើយទេតើនៅក្នុងការប្រកួតប្រជែងនេះអ្វីដែលជាសារសម្រាប់អ្នកដែលជាខ្មែរជាពិសេសដើម្បីឲ្យមានការគ្រប់គ្រងពីប្រជាពលរដ្ឋខ្មែរចេញទៅបោះឆ្នោតតើលោកធ្វើយ៉ាងម៉េចបាទសម្ងាត់តែខ្ញុំមិនពឹងផ្អែកតែលើជាខ្មែរទេព្រោះខ្ញុំធ្វើការនៅសង្គមអមេរិកាំងជិត30ឆ្នាំហើយជាអ្នកគ្រប់គ្រងការសិក្សារបស់សិស្សសានុសិស្សនៅវិទ្យាល័យ Lowell ផ្ទាល់តែម្ដងខ្ញុំបានស្គាល់សង្គមគេទាំងអស់ទាំងឪពុកម្ដាយទាំងកូនសិស្សទាំងកូនសិស្សគ្រប់ក្នុងសង្គមដែលជាខ្មែរជាជនជាតិផ្សេងៗគឺមានទាំងចៅមានទាំងកូនចៅពាសពេញទីក្រុង Lowell ទី1ទី2ស្ថានយោបាយខ្ញុំគឺថាយើងគ្រប់គ្រងនៅកានៅទុកកង្វល់របស់បងប្អូនទាំងអស់នៅតំបន់ទី8យើងនឹងទទួលការទទួលសារពីចាប់របស់គេផ្សេងផ្សេងការទៀមទាគេផ្សេងផ្សេងដើម្បីទៀមទាឲ្យត្រូវរំនៅក្នុងរដ្ឋ Massachusetts ឲ្យគេយល់ឲ្យវាយតម្លៃផងងាកមើលមកអ្វីដែលបងប្អូនយកចាប់បានផងហើយយើងអត់ទៅបំរើអ្នកដែលមានអ្នកដែលមូលធនធំធំដោយតែយើងមកធ្វើដើម្បីបំរើជនជាតិយើងផ្ទាល់នៅតំបន់នេះតែម្ដងហើយសារនយោបាយគឺថាគេហៅថាយើងគេថា constituent services តែមានន័យថាយើងធ្វើការរួមគ្នាជាមួយអ្នកបោះឆ្នោតដើម្បីពំនាំនៅអ្វីដែលគេចង់បានដើម្បីមិនឲ្យដោះស្រាយអាចទៅបានហើយយើងនឹងធ្វើការយ៉ាងមានការធ្វើការយ៉ាងល្អដើម្បីបងប្អូនយើងនឹងជាម្ចាស់ឆ្នោតមានការជួបប្រជុំជួបគ្នាជារៀងរាល់អាទិត្យរៀងរាល់ខែទៅតាមតែ live ទេបងប្អូនចង់ជួបបាទហើយយើងធ្វើមិនឲ្យមានការចងក្រងនៅភាព71ម្ចាស់ថោកនឹងអ្នកដឹកនាំបាទបាទសំណួរចុងក្រោយលោកអង្គរធីដោយសារតែពេលវេលាយើងខ្លីពេលដែលលោកកំពុងតែឈរឈ្មោះប្រគពប្រជែងជាមួយនឹងលោករ៉ាឌីម៉ុំដែលលោកបានអះអាងថាមាននានាការទៅរករបបគ្រប់គ្រងក្រុងភ្នំពេញនោះនៅទីក្រុងឡូវែលមានអ្នកគ្រប់គ្រងគណៈបកធម្មតាវាមានទាំងសងខាងដូច្នេះតើនៅពេលដែលលោកមានភាពសកម្មខ្លាំងនៅក្នុងការជួយកិច្ចការរបស់គណៈបកសង្គ្រោះជាតិបែបនេះអាចមានការលំបាកនៅក្នុងការឲ្យប្រជាពលរដ្ឋដែលមាននានាការទៅកាន់របបក្រុងភ្នំពេញមកបោះឆ្នោតឲ្យលោកយ៉ាងដូចម្តេចដើម្បីជាសារនោះបាទបាទមានមិនត្រឹមតែមានការលំបាកនៅក្នុងអ្នកដែលគ្រប់គ្រងគណៈបកប្រជាជននៅក្នុងទីក្រុងឡូវែលក៏ប៉ុន្តែនៅក្នុងចំណោមគណៈបកសង្គ្រោះជាតិផ្ទាល់ក៏មានពីការខ្លះដែរបងប្អូនមួយច្រឡំហើយកិច្ចខំលៀបពណ៌ខ្ញុំដល់យករូបភាពខ្ញុំចាប់ដៃជាមួយលោកហ៊ុនសែនតាំងពីឆ្នាំ2002មកម្ដងគត់ជួបម្ដងបាត់ម្ដងតែម្ដងដើម្បីបើកផ្លូវជំហរជូនបងប្អូនយើងធ្វើដំណើរទៅប្រទេសកម្ពុជាក្នុងនាមជាគណៈប្រតិភូពីរដ្ឋ Massachusetts ទៅដែលមានតំណាងរាជផងតំណាងក្រុងផងអ្នកកសែតផងតំណាងណាស់ជោគថាពីសហរដ្ឋអាមេរិកផងជុកខាងសភាគ្រប់កន្លែងអស់ចូលរួមជាមួយគ្នាជាង30នាក់ទៅអញ្ចឹងហើយក៏មិនតែគ្រាន់ថាកិច្ចការវិជ្ជាលិពណ៌ក៏ដោយសំខាន់បងប្អូនឲ្យយល់អំពីសកម្មភាពរបស់បុគ្គលនីមួយៗការងារដែលបុគ្គលបេក្ខជនដែលផ្ដោតធ្វើការងារដែលបេក្ខជនខាងផ្នែកចំណេះវិជ្ជាតាមផ្នែកអត្តចរិតតាមផ្នែកអសរសាស្ត្រតាមតាក់
ផ្នែកទាំងដឹកនាំការងារទាំងផ្នែកទទួលជោគជ័យជាច្រើនក្នុងការដឹកនាំការងារក្នុងការស្រឡាញ់ជាតិស្រឡាញ់ប្រជាពលរដ្ឋឯងទៅទៀមទាមិនខ្វែងទៀមទានៅអ្វីបងប្អូនចង់បាននេះសំខាន់អញ្ចឹងការបោះឆ្នោតបងប្អូននៅបោះឆ្នោតជាតំបន់ទី8ដែលកំពុងតាមដានសូមវិភាគមើលចំពោះបេក្ខភាពរបស់បេក្ខជនមួយមួយអំពីតាមដានជិតស្និទ្ធអំពីកិច្ចការរបស់បេក្ខជនទាំងអស់បានធ្វើកន្លងមកមិនមែនចាប់ដល់ធ្វើឥឡូវហើយថាអគ្គនោះគេបានធ្វើច្រើនគឺថាយើងតាមដានពីដើមរហូតមកចប់មកថាតើសមាជិកភាពបេក្ខជនមួយមួយវាយ៉ាងម៉េចតែយើងគួរផ្ដល់សេចក្តីទុកចិត្តទៅអ្នកណាមួយអញ្ចឹងនៅថ្ងៃ4ខែ9ខាងមុខនេះគឺថ្ងៃជាក្រោយសូមបងប្អូនធ្វើការសម្រេចចិត្តបើស្រឡាញ់ដឹកនាំតែមានពីបរសុទ្ធទីទៀវខ្លាក្នុងការដឹកនាំមិនខ្លាចក្នុងការប្រយុទ្ធទៀមទានៅអ្វីបងប្អូនចង់បានមិនខ្លាចនៅចេញមុខទៀមទានៅអ្វីដែលកំពុងប្រឈមមុខគ្រោះថ្នាក់ទេគឺដែលមានសមត្ថភាពគ្រប់គ្រាន់ដែលតបធ្វើការគ្រប់គ្រាន់ក្នុងជីវិតយើងទាំងអស់ទាំងក្នុងទាំងក្រៅប្រទេសគឺថាបងប្អូនបោះឆ្នោតតែខ្ញុំបាទអញ្ចឹងយើងអាចបោះឆ្នោតតែម្នាក់ទេមិនអាចបោះឆ្នោតពី3នាក់ទេហើយសិទ្ធិឆ្នោតនោះគឺចេញមកអ្នកគ្នាឬស្ទូកគេថាខែ11បានលោករដ្ឋបំពេញមកបោះឆ្នោតមិនមែនទេគឺថ្ងៃ4ខែ9ថ្ងៃទីខាងក្រោយគឺទាំងអស់គ្នាចេញមានឈ្មោះលើសិទ្ធិឆ្នោតក្នុងជួរគណៈបកប្រជាធិបតេយ្យបងប្អូនណាដែលចុះឈ្មោះជា independent ឬ neutral គឺសូមទៅចុះទៅបោះឆ្នោតសូមសិទ្ធិឆ្នោតជាធិបតេយ្យបើមិនចឹងអត់មានឈ្មោះពួកយើងនៅលើនោះទេហើយបោះបានតែម្នាក់គត់បាទអញ្ចឹងបោះឆ្នោតទៅតាមម្នាក់សកលបងប្អូនទៅតាមអ្វីបងប្អូនដែលជាម្ចាស់ឆ្នោតចង់បានចង់ឃើញណាបងប្អូនចង់ស្រឡាញ់របបហ៊ុនសែនគឺបោះឆ្នោតឲ្យលោកប្រាឌីមុំណាបើស្រឡាញ់លទ្ធិជាតិតៃចង់ទៀមទានៅលទ្ធិជាតិតៃថាបតៃនៅក្នុងតំបន់ទី18ដែលមានដឹកនាំស្របតំណងការប្រយុទ្ធការតស៊ូតាំងពី1988រហូតមកដល់ទស្សនវិស័យនេះគឺបោះឆ្នោតខ្ញុំបាទអានេះខ្ញុំមកសូមតាមផ្ញើបងអរគុណលោកអង្គរធីបាទសូមជម្រាបលាលោកត្រាំប៉ាណេះសិនបាទអរគុណចាស់លោកណារ៉េតបាទលោកណានៀងជាទីមេត្រីលោកណានៀងទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមុនណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកណានៀងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាទេត្រីសួស្តី